ទស្សនិកជនជាទីមេត្រីតើការអភិវឌ្ឍវ៉ាក់សាំងកូវីដ-19ចម្បងចម្បងនៅសហរដ្ឋអាមេរិកអាចនាំឲ្យគេកោសសរសើរលោកដូណាល់ត្រាំដែរឬទេខណៈដែលតំណែងប្រធានាធិបតីអាមេរិករបស់លោកជិតផុតអនាគតហើយនោះដើម្បីទទួលជ្រាបកាន់តែច្បាស់សូមអរលោកអ្នកនាងតាមដានទស្សនានៅក្នុងសាលំអិតដូចតទៅ សេចក្តីប្រកាសមួយរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំត្រូវបានធ្វើឡើងតាំងតែពីខែឧសភាមកម្លេះអំពីផែនការអភិវឌ្ឍវ៉ាក់សាំងប្រឆាំងជំងឺកូវីដ-19ដែលចុងឆ្នាំ2020នេះគម្រោងមួយនេះគឺជិតឈានទៅដល់គោលដៅហើយបើទោះបីជាបេក្ខភាពវ៉ាក់សាំងមួយក្នុងចំណោមបេក្ខភាពវ៉ាក់សាំងឈានមុខទាំង6ដែលអាមេរិកកំពុងគ្រប់គ្រងនោះមានបញ្ហាក៏ដោយនេះបើតាមការចេញផ្សាយដែលសារព័ត៌មាន CNA នៃព្រឹកថ្ងៃសៅរ៍ទី23
្រែងផ្នែកវិជ្ជាសាស្ត្រឧស្សាហកម្មនិងការចែកចាយដ៏ធំបំផុតដែលយើងទាំងអស់គ្នាបានធ្លាប់ឃើញចាប់តាំងពីគម្រោង Manhattan សំដៅទៅលើកម្មវិធីរបស់អាមេរិកកំឡុងពេលនៃសង្គ្រាមលោកលើកទី2ដើម្បីអភិវឌ្ឍគ្រាប់បែកនុយក្លេអ៊ែរដំបូងឡើយលោកត្រាំត្រូវបានគេចាប់ប្រកាន់ថាបានយកចិត្តទុកដាក់តែរឿងសេដ្ឋកិច្ចសហរដ្ឋអាមេរិកប៉ុណ្ណោះខណៈដែលជំងឺរាតត្បាតបានរីករាលដាលពាសពេញពិភពលោកហើយមនុស្សមួយចំនួនបានចាត់ទុកសកម្មភាពរបស់លោកត្រាំថាជាការជំរុញវាសាំងបែបជាតិនិយម6ខែក្រោយមកអ្វីដែលលោកត្រាំបានហៅថាជាអភូតហេតុនោះគឺចិត្តបានសម្រេចហើយខណៈដែលបេក្ខភាពវាសាំងដែលបង្កើតឡើងដោយក្រុមហ៊ុន Pfizer និង BioNTech កំពុងស្ថិតនៅក្រោមការត្រួតពិនិត្យរបស់រដ្ឋបាលចំណីអាហារនិងឱសថអាមេរិកហៅកាត់ថា FDA មុនទទួលបានការអនុម័តចុងក្រោយដែលនឹងអាចប្រព្រឹត្តទៅបន្ទាប់ពីថ្ងៃទី10ខែធ្នូឆ្នាំ2020បេក្ខភាពវាសាំងមួយទៀតដែលអភិវឌ្ឍឡើងដោយក្រុមហ៊ុន Moderna ដែលជាក្រុមហ៊ុនតូចមួយរបស់អាមេរិកក៏នឹងអាចទទួលបានការអនុញ្ញាតឲ្យមានការប្រើប្រាស់ជាបន្ទាន់នៅក្នុងពេលឆាប់ៗនេះផងដែរទន្ទឹមគ្នានេះនៅក្នុងខែមករាឆ្នាំ2021ខាងមុខក្រុមហ៊ុន Johnson & Johnson អាចនឹងបង្ហាញលទ្ធផលធ្វើតេស្តដល់និយ័តករអសត់អាមេរិកដោយជំរុញគោលដៅរបស់សហរដ្ឋអាមេរិកក្នុងការចាក់វ៉ាក់សាំងជូនដល់ពលរដ្ឋខ្លួនទាំងអស់នៅត្រឹមខែមេសាឆ្នាំ2021សហរដ្ឋអាមេរិកទំនងជាមានលទ្ធភាពអនុវត្តផែនការរបស់ខ្លួនដោយគ្មានបេក្ខភាពវ៉ាក់សាំងរបស់ក្រុមហ៊ុន AstraZeneca ព្រោះក្រុមហ៊ុនអង់គ្លេសនេះត្រូវប្រើពេលយូរទៀតដើម្បីរង់ចាំទិន្នន័យថ្មីអំពីការធ្វើតេស្តពលរដ្ឋអាមេរិកកាំងរាប់លានអ្នកអាចនឹងត្រូវចាក់វ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer ឬ Moderna នៅថ្ងៃទី31ខែធ្នូឆ្នាំ2020នេះប្រសិនបើ FDA ផ្ដល់ភ្លើងខៀវឲ្យប្រើប្រាស់ពិភពលោកទាំងមូលក៏កំពុងផ្ដល់ថវិកាគាំទ្រវ៉ាក់សាំងនៅក្នុងប្រតិបត្តិការ Warp Speed ផងដែរជាក់ស្ដែងសហភាពអឺរ៉ុបបានបញ្ជាទិញបេក្ខភាពវ៉ាក់សាំងពីក្រុមហ៊ុនចំនួន6ក្នុងនោះ5ជាក្រុមហ៊ុនបានទទួលការគាំទ្រពីសហរដ្ឋអាមេរិកថវិការបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកបានផ្ដល់ការគាំទ្រដល់ក្រុមហ៊ុនទាំងនោះសម្រាប់ការធ្វើតេស្តសាកល្បងនិងជំរុញដល់ការផលិតវ៉ាក់សាំងទ្រង់ទ្រាយធំផងដែរលោក Stefan Basel ដែលជានាយកប្រតិបត្តិក្រុមហ៊ុន Moderna បានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP យ៉ាងដូចនេះថាសហរដ្ឋអាមេរិកបានផ្ដល់ហិរញ្ញប្បទានដល់ការធ្វើតេស្តវ៉ាក់សាំងសម្រាប់ភពផែនដីទាំងមូលទោះជាយ៉ាងណាក៏ដោយក្រុមអ្នកជំនាញជឿវៀងផ្ដល់កិត្តិយសដល់លោកត្រាំដោយសារតែរដ្ឋបាលរបស់លោកត្រាំបានប្រាជ័យនៅក្នុងការទប់ស្កាត់ការឆ្លង COVID-19 នៅសហរដ្ឋអាមេរិកបែរជាពឹងផ្អែកទៅលើវ៉ាក់សាំងជាជាងការដាក់ចេញនូវវិធានការការពារសុខភាពសាធារណៈដែលអាចជួយសង្គ្រោះជីវិតមនុស្សបានរាប់ម៉ឺនអ្នកទៅវិញលោកអេរិកតូផលប្រធានវិទ្យាស្ថានស្រាវជ្រាវគ្រីបដែលជាអ្នកពូកែរិះគន់លោកដូណាល់ត្រាំបានលើកឡើងយ៉ាងដូចនេះថាសហរដ្ឋអាមេរិកពូកែតែរឿងប្រភេទនេះតែมันមានវិធានការការពារនិងมันអាចគ្រប់គ្រងវិបត្តិសុខភាពសាធារណៈក្នុងករណីជំងឺរាតត្បាតផ្ទុះឡើងអ្នកជំនាញរូបនេះបានបន្តទៀតថានេះគឺជាភាពខ្លាំងរបស់អាមេរិកមិនមែនលោកត្រាំនោះទេហើយទោះបីជាពួកគេគឺរដ្ឋបាលត្រាំបានបោះលុយរាប់លានដុល្លារក៏ពិតមែនប៉ុន្តែក្រុមហ៊ុននានាទៅវិញទេដែលជាអ្នកប្រឹងប្រែងអភិវឌ្ឍនិងសម្រេចបានលទ្ធផលទាំងស្រុង